អានេះចេះទេអ៊ំគាត់ថាឲ្យវា intern សិនទៅណាតែគាត់ថាបើរយៈតែមើលទៅវាគូសិនទៅអ៊ំរៀបចំឲ្យទេមួយ អញ្ចឹង7 10ឆ្នាំនៅក្នុងគម្រោងឡើយទេអត់ដល់ថាឲ្យឲ្យទេ បាទបាទក្នុងគម្រោងមួយ អ៊ំខ្ញុំអត់យល់អ៊ំឯងថា intern ស្អីគេអ៊ំឯង intern ហ្នឹងការងារសាកល្បងសិនមួយអញ្ចឹងណា បានសាកល្បង គាត់សាកល្បងទេ 7 10ឆ្នាំ 7 10ឆ្នាំហ្នឹងហើយ7 10ឆ្នាំគាត់អ៊ំថាចង់ដឹងមួយចិត្តវាសិនណាក្មួយ នៅមួយចិត្តវាសិន ហ្នឹងហើយក្មួយ ប៉យបាទដកខ្លួនណាប៉យហើយនឹងបារាគាត់ដល់ណាទៀតហើយ7 8 10ឆ្នាំហើយគាត់បារា ដកខ្លួនមិនចង់បានរបស់យើងស្រឡាញ់ត្រូវតស៊ូ ថ្ងៃចិត្តងាប់ណាបងឯងចាស់ហើយណាឯងចូលសួរគេតាំងពីអាយុ28 29លើឯង40លើហើយឯងនៅបម្រើគេដល់ណាទៀតអ៊ំឯងមិនចាំមើលកូនទេគេអានេះមិនចូលសួរកូនឯងនេះអានេះអានេះមកបម្រើ7 10ឆ្នាំឲ្យឲ្យវាមកបម្រើឯងដល់ពេលកូនឯងលេងដល់មានតង្សាមានប្រុសឈ្មោះចឹង អេអាហ្នឹងវាត្រូវអញ្ចឹងក្មួយ អ៊ំឯងធ្វើមិនចឹងមិនត្រូវអ៊ំលើកូនឯងមានតង្សាអញ្ចឹងបើ អាពូវាមកប្រាខ្ញុំតា ចុះកូនឯងនេះ កូនខ្ញុំវាប្រាប្តីវាទៅនេះនៅក្មួយនិយាយអញ្ចឹង បងថយ ថៃ ប្រយ័ត្នកាប់ដោយ បង្ហាញប្រភពផលិតច្បាស់លាស់ពីរោងចក្រប្រទេសកូរ៉េហូបក្នុងបរិមាណត្រឹមត្រូវមិនបារម្ភបញ្ហាពុកឆ្អឹងទទួលស្គាល់ដោយក្រសួងខ្មែរនិងកូរ៉េរួចរាល់ព្រមទាំងមានការធានារ៉ាប់រងពីក្រុមហ៊ុន Samsung ប៊ីចេងម៉ាអេជាប៊ីចេងសុវត្ថិភាពសុខភាពសម្រាប់ពុកម៉ែបងប្អូនប្រើប្រាស់ចំណុះ2ខាំកន្លះតម្លៃត្រឹមតែ10000រៀលរីឯចំណុះកន្លះគីឡូតម្លៃត្រឹមតែ15000រៀលតែប៉ុណ្ណោះ អ៊ំយូសួរអ៊ំ អត់សុខបាយក្មួយ បាទបាទបាទសប្បាយណាស់អ៊ំ នៅក្មួយ បាទអត់អីអ៊ំអត់អីខ្ញុំមកលេងវាហ្នឹងកុំឲ្យវាស្ងាត់បងប្អូនមកបែកវា ហ្នឹងហើយចាមកលេងគ្នាផងណាក្មួយ បាទប៉យបាទដកខ្លួនណាប៉យហើយនឹងបារាគាត់ដល់ណាទៀតហើយ7 8 10ឆ្នាំហើយគាត់បារា ដកខ្លួនមិនចង់បានរបស់យើងស្រឡាញ់ត្រូវតស៊ូ ថ្ងៃចិត្តងាប់ណាប៉យឯងចាស់ហើយណាឯងចូលសួរគេតាំងពីអាយុ28 29លើឯង40លើហើយឯងនឹងបារាគេដល់ណាទៀត ព្យាយាមទៅណា អាប៉យគេមកបារាផ្ទះឪក្មេងត្រៀមត្រឡប់ដូនតាយ៉ាងច្រើន6ខែ1ឆ្នាំ2ឆ្នាំ3ឆ្នាំអស់អាយុ5ឆ្នាំហើយមកបារាគាត់លេង7 10ឆ្នាំហើយឯងគេមិនទាន់បាច់ឲ្យឲ្យមើលចិត្តតាយដល់ណាទៀតមើលចិត្តតងាប់ទៅគួអត់ធ្វើធ្វើអញដឹងដែររឿងបាយងាប់ហើយ មួយ ណា អង្គុយលេងក្មួយ អេផ្ទះថ្មីស្អាតផ្ទះអ៊ំ នេះបានវាឲ្យរៀបចំរាល់ថ្ងៃក្មួយអើយ នេះហើយអឺគូទៅដឹងអប៉ូទៅណា អឺអត់នៅហ៎ក្មួយ អត់ដែរនៅផ្ទះ អត់ទេអត់ទេអត់នៅទេ ខ្ញុំយកនឹកប្អូនខ្ញុំអ៊ំឯងមើលមកម្រើផ្ទះអ៊ំឯង7 10ឆ្នាំហើយថ្ងៃណាអ៊ំឯងមិនថាចិត្តថាការឲ្យវានេះខំមកម្រើពីទីសកលនេះ ក្រុមការឆាឆាតែគាត់ថាឲ្យវាធ្វើការងារបានវារាល់ថ្ងៃក្មួយ បាទ ជួយពូអោពួកអីចឹងបានវាជួយពូអោអី នឹកប្អូនមកកើប្អូនខ្ញុំការចូលសួរនឹងវាធាត់ណាស់តើសាច់ឈាមវាស្អាតណាស់តើដល់ពេលឥឡូវនេះសល់ស្បែកឆ្អឹងតែកូនអ៊ំយប់ឡើងបានមកវិញ បានមកយប់បានមក ទៅណា ទៅធ្វើការក្មួយ តើអ៊ំមិនបាច់ថាឲ្យនៅធ្វើការឲ្យផ្ទះអ៊ំរើតែអ៊ំប្រហែលឆ្នាំទៀតបានមើល ខ្ញុំគិតថាអីប្រហែលជាមិនយូរទេប្រហែលជាក្នុងមួយឆ្នាំឬមួយឆ្នាំជាងទៀតហ្នឹងខ្ញុំសម្រេចចិត្តថារៀបចំការឲ្យឯក្មួយ តើវា7 10ឆ្នាំហើយអ៊ំគាត់នឹងរ៉ាប់ អានេះចេះទេអ៊ំគាត់ថាឲ្យវា intern សិនទៅណាតែគាត់ថាបើរយៈតែមើលទៅវាគូសិនទៅអ៊ំរៀបចំឲ្យទេក្មួយ អញ្ចឹង7 10ឆ្នាំនៅក្នុងគម្រោងឡើយទេអត់ដល់ថាឲ្យឲ្យទេ បាទបាទក្នុងគម្រោងក្មួយ អ៊ំខ្ញុំអត់យល់អ៊ំឯងថា intern ស្អីគេអ៊ំឯង intern ហ្នឹងការងារសាកល្បងសិនក្មួយអញ្ចឹងណា បានសាកល្បង គាត់សាកល្បងទេ 7 10ឆ្នាំ 7 10ឆ្នាំហ្នឹងហើយ7 10ឆ្នាំគាត់អ៊ំថាចង់ដឹងមួយចិត្តវាសិនណាក្មួយ នៅមួយចិត្តវាសិន ហ្នឹងហើយក្មួយ អានេះចិត្តងាប់ហើយអ៊ំ មិនអីទេប៉ណ្ណឹងមិនមិនងាប់ទេ ងាប់អ៊ំឯងប្រើវាគ្រួសារខ្ញុំដែរហើយឪខ្ញុំនៅនោះម៉ែខ្ញុំនៅនោះដល់នេះ ទេ ម៉ូនមកមកលេងអ៊ំតាម៉ូន ចា អឺម៉ូនឯងមកធ្វើការមែន អត់ផងខ្ញុំឈប់ធ្វើការយូរហើយ ឈប់យូរ ចា ចុះអ៊ំថាធ្វើការ ទឹកបាត់បាត់ទៅផ្ទះថាធ្វើការអ៊ំមិនដឹងថាឈប់ធ្វើការមក អូយអ៊ំចា បាទមានសួរ មិត្តភក្តិអូនអូនខ្លាចខ្ញុំហ៎ អត់ផង អីគេ សង្សារខ្ញុំតា ចុំអូនឯងមិនចឹងអូនហើយអាណិតអប៉ោទៅអីនេះអានេះគ្នាធ្វើការចង់ងាប់នេះមកមក7 10ឆ្នាំអូនណា មិនប្រាខ្ញុំណាប្រាពុកខ្ញុំតា ត្រូវបង មួយនៅបរាខ្ញុំតើមួយ ចុំអ៊ំអ៊ំឯងមិនចាំមើលកូនទេគេអានេះមិនចង់សួរកូនឯងនេះអានេះអានេះមក7 10ឆ្នាំឲ្យឲ្យវាមក7ឯងដល់ពេលកូនឯងលេងដល់មានសង្សារមានប្រុសឈ្មោះចឹង អេអាហ្នឹងវាត្រូវអញ្ចឹងក្មួយ អ៊ំឯងធ្វើមិនចឹងមិនត្រូវអ៊ំ ធ្វើអញ្ចឹងមិនត្រូវមិន អ៊ំឯងឲ្យអានេះមក7នេះមក7 10ឆ្នាំនេះគេចង់ងាប់នេះแล้วកូនឯងមានសង្សារឲ្យចុះបើ អាពូវាមកប្រាខ្ញុំតា ចុះកូនឯងនេះ កូនខ្ញុំវាប្រាប្តីវាទៅនេះនៅក្មួយនិយាយអញ្ចឹង ចាសង្គមដែលមកបារើផ្ទះអ៊ំហ្នឹងគ្រាន់តែអ៊ំមើលចិត្តទេ7 10ឆ្នាំហ្នឹងខ្ញុំស្មានជាកាចាស់របស់អ៊ំតា បងថយ ថយ ប្រយ័ត្នកាប់ដោយ ឆ្ងាញ់សុវត្ថិភាពសម្រាប់សុខភាពសូមប្រើប្រាស់ប៊ីចេងម៉ាក់អ៊ីអ៊ីបង្ហាញប្រភពផលិតច្បាស់លាស់ពីរោងចក្រប្រទេសកូរ៉េជាប៊ីចេងសុវត្ថិភាពសុខភាពសម្រាប់ពុកម៉ែបងប្អូនប្រើប្រាស់ទទួលស្គាល់ដោយក្រសួងខ្មែរនិងកូរ៉េរួចរាល់ព្រមទាំងមានការធានារ៉ាប់រងពីក្រុមហ៊ុន Samsung ហូបក្នុងបរិមាណត្រឹមត្រូវមិនបារម្ភបញ្ហាពុកឆ្អឹងចំណុះ2ខាំកន្លះតម្លៃត្រឹមតែ10000រៀលរីឯចំណុះកន្លះគីឡូតម្លៃត្រឹមតែ15000រៀលតែប៉ុណ្ណោះ។